dương sờ lanh giật thua dương sờ lanh phiệp xăm rôm dương sờ lanh sụp hẹ men cô dương trong ai bong ôn dương trong ai sầm cung chiết dương nữa và sao chiêng ở lâu ní khiêm chăm cao 50 ឆ្នាំមុន 47 48 ឆ្នាំមុន ខ្ញុំជាជនភៀសខ្លួនខ្ញុំជាកម្មាកំព្រាខ្ញុំទៅចេញទៅសហរដ្ឋអាមេរិកកាលនោះអាយុទុំ 14 15 ឆ្នាំឯងកំព្រាអត់មានម្ដាយឪពុកគេសម្រាប់ចំនួនពលពតទៅដល់អាមេរិកភ្លាមថ្ងៃទី 1 គ្រាន់តែចុះពីលើយន្តហោះដាក់ជើងដល់ប្រទេសអាមេរិកភ្លាមខ្ញុំដឹងថាប្រទេសនោះមិនមែនប្រទេសខ្ញុំចាប់ផ្ដើមនឹកដល់ស្រុកខ្មែរចាប់ផ្ដើមចង់វិលត្រឡប់មកប្រទេសជាតិវិញហើយជឿចូលបងប្អូនដូចបងប្អូនដែលធ្លាប់ទៅនៅក្រៅប្រទេសមិនថាទៅដល់នៅអាមេរិកមិនថាទៅដល់ស្រុកបារាំងទេសូម្បីតែអ្នកទៅធ្វើការនៅម៉ាឡេក៏ដោយនៅកូរ៉េក៏ដោយនៅថៃក៏ដោយទោះទៅដល់ណាក៏ដោយខ្មែរយើងចង់វិលត្រឡប់មកប្រទេសជាតិវិញជារឿងធម្មតាដោយសារអីដោយសារបេះដូងរបស់យើងយើងស្រឡាញ់ប្រទេសជាតិយើងចង់ចូលរួមកសាងប្រទេសជាតិយើងហើយអញ្ចឹងពេលខ្ញុំទៅដល់អាមេរិកនៅតូចក៏ប៉ុន្តែខ្ញុំខំខ្នះខ្នែងរៀនសូត្រខ្ញុំខំខ្នះខ្នែងរៀនធ្វើការដើម្បីឲ្យមានសមត្ថភាពដើម្បីឲ្យមានចំណេះដឹងដើម្បីគោលបំណងមួយគត់គឺមកចង់ជួយប្រទេសជាតិយើងហើយខ្ញុំសប្បាយចិត្តមែនទែនពេល20ឆ្នាំមុនខ្ញុំបានវិលត្រឡប់មកជួយគណៈបកយើងពេញដៃពេញជើងហើយក្នុងរយៈពេល20ឆ្នាំនេះខ្ញុំបានជួបបងប្អូនរាប់ម៉ឺននាក់គ្រប់បណ្ដាខេត្តទាំងអស់ជាពិសេសថ្មីនេះក្នុងរយៈពេល 4-5 ថ្ងៃនេះពួកខ្ញុំបានចុះទៅខេត្តកំពង់ចាមជួបបងប្អូនយើងថ្នាក់ដឹកនាំយើងរាប់រយនាក់មុននឹងយើងបានទៅរតនគិរីស្ទឹងត្រែងក្រចេះស្ដាប់គាត់ទៅខ្ញុំព្រឺសបល់ដោយសារអញ្ចេះដោយសារមានមោទនភាពដោយសារចំហពួកគាត់ចំហអ្នកនៅមូលដ្ឋាននៅឃុំសង្កាត់រឹងមាំមែនទែនហើយស្រុកមួយចំនួនឃុំមួយចំនួនមានសាមគ្គីភាពគ្នាល្អមែនទែនហើយពេលដូចខ្ញុំចាំពេលនៅស្ទឹងត្រែងថ្ងៃមុនខ្ញុំឡើងនិយាយខ្ញុំស្រក់ទឹកភ្នែកដោយសារមោទនភាពដែលបានមានសហការីនៅតាមមូលដ្ឋានដែលមានចំហររឹងមាំដល់ពេលខ្ញុំសួរគាត់ហេតុអីបងប្អូនចំណាស់យើងនេះហើយក្មេងៗជំនាន់ក្រោយនេះហេតុអីនៅតែមកតស៊ូជាមួយគណៈបកភ្លើងទៀនគេធ្វើទុកបុកមិនយ៉ាងម៉េចក៏ដោយគេរំលាយក្រោយនៅតែវិលត្រឡប់មកវិញពាក់មួកភ្លើងទៀនបានដោះមួកភ្លើងទៀនដាក់មួកឆន្ទៈខ្មែរទៀតក៏ប៉ុន្តែយើងនៅតែទៅមុខហេតុអីបងប្អូនឯងឆ្ងល់ដែរសេចក្តីស្រឡាញ់ប្រទេសជាតិយើងសំខាន់ណាស់បងប្អូនទោះទៅដល់ប្រទេសណាក៏ដោយក៏ប៉ុន្តែខ្ញុំសូមបន្ថែមបន្តិចសេចក្តីស្រឡាញ់ប្រទេសជាតិជាចំណុចសំខាន់ក៏ប៉ុន្តែយើងស្រឡាញ់យុត្តិធម៌យើងស្រឡាញ់ភាពសមរម្យយើងស្រឡាញ់សុភមង្គលយើងចង់ឲ្យបងប្អូនយើងចង់ឲ្យសង្គមជាតិយើងហ្នឹងប្រសើរជាងឥឡូវនេះ